Element 2. Write instructions. Write a set of work instructions or guidelines to complete a particular task clearly using correct spelling and grammar. Introduction. There are many tasks that need to be completed effectively in the hospitality and tourism industry. Each department will have a set of duties that need to be completed every day, but sometimes a new task or an alteration to certain duties will occur, and it will be necessary to write these instructions for staff to follow. Clear and concise instructions make it easier for staff to understand how to complete the required task effectively. It is important that any written instructions are written using correct spelling and grammar so that there is no ambiguity in the instructions. Okay, so today អញ្ចឹងថ្ងៃនេះយើងនឹងនិយាយគ្នាអំពីការសរសេរសេចក្តីណែនាំឬក៏ការណែនាំចា Write a set of work instruction or guideline to complete a particular task clearly using correct spelling and grammar. យើងនិយាយគ្នាឬក៏បង្ហាញខ្លះៗអំពីការសរសេរសេចក្តីណែនាំឬក៏ការបង្ហាញដើម្បីឲ្យយើងអាចសម្រេចឬក៏បំពេញនៅការងារឬក៏ភារកិច្ចណាមួយច្បាស់លាស់ដោយការប្រើប្រាស់វេយ្យាករណ៍និងការប្រកបឲ្យបានត្រឹមត្រូវ Introduction សេចក្តីផ្ដើម There are many tasks that need to be completed effectively in the hospitality and tourism industry. វាមានភារកិច្ចឬក៏មុខងារជាច្រើនដែលត្រូវឲ្យយើងបំពេញឲ្យមានប្រសិទ្ធភាពនៅក្នុងឧស្សាហកម្មបដិសណ្ឋារកិច្ចនិងទេសចរណ៍ Each department will have a set of duties that need to be completed every day, but sometimes a new task or an alteration to certain duties will occur, and it will be necessary to write these instructions for staff to follow. នៅតាមផ្នែកនីមួយៗគ្រប់ផ្នែកទាំងអស់គឺនឹងមានយើងអាចនិយាយថាឈុតឬក៏កម្រងនៃការងារឬក៏ភារកិច្ចដែលត្រូវឲ្យយើងបំពេញជារៀងរាល់ថ្ងៃប៉ុន្តែពេលខ្លះក៏មានភារកិច្ចថ្មីឬក៏ការប្រែប្រួលណាកើតឡើងមួយជាក់ស្ដែងដូច្នេះវាចាំបាច់ណាស់ដើម្បីឲ្យយើងត្រូវការចេះក្នុងការសរសេរសេចក្តីណែនាំផ្សេងៗចាសម្រាប់ឲ្យបុគ្គលិកគាត់អនុវត្តតាម Clear and concise instructions make it easier for staff to understand how to complete the required task effectively. ការសរសេរសេចក្តីណែនាំដែលបានច្បាស់លាស់ចាគឺនឹងធ្វើឲ្យបុគ្គលិកងាយស្រួលក្នុងការយល់ហើយនឹងបំពេញតាមករណីឬក៏ភារកិច្ចដែលយើងត្រូវការនោះដែលតម្រូវការនោះឲ្យមានប្រសិទ្ធភាពអញ្ចឹងពាក្យនៅទីនេះគឺបំពេញចប់ហើយគឺមានប្រសិទ្ធភាពទៀតប្រសិទ្ធភាពយើងអាចយល់នៅងាយស្រួលបានលទ្ធផលដូចយើងចង់បានទៅតាមពេលវេលានិងចំណាយទៅតាមធនធានដែលយើងមានអូខេដូច្នេះដើម្បីយើងកាត់បន្ថយពេលវេលាឬក៏ដើម្បីចំណេញពេលវេលាឬក៏ដើម្បីទៅតាមពេលវេលាយើងកំណត់ទៅតាមធនធានដែលយើងកំណត់យើងត្រូវការសរសេរក៏បង្កើតនៅសេចក្តីណែនាំឬក៏របៀបនីតិវិធីក៏បានដែររបៀបធ្វើក៏បានដែរដើម្បីឲ្យគេធ្វើទៅគេអានហើយគេធ្វើតាមគឺបានលទ្ធផលដូចដែលយើងចង់បាន It is important that any written instruction are written using correct spelling and grammar so that there is no ambiguity in the instruction ចានៅទីនេះគេសង្កត់គុណការវាជាការចាំបាច់ឬក៏សំខាន់ណាស់ដែលរាល់សេចក្តីណែនាំដោយការសរសេរចា written instructions វាមានសេចក្តីណែនាំច្រើនដែលឥឡូវខ្ញុំកំពុងនិយាយធ្វើជាមួយពួកយើងនោះគឺខ្ញុំធ្វើដោយការអានយើងអាចមើលតែក៏មានការសរសេរនៅក្នុងនោះដែរព្រោះខ្ញុំបានបង្ហាញនៅអត្ថបទចាអញ្ចឹងក៏ការណែនាំឲ្យធ្វើអ្វីមួយឬក៏អនុវត្តអ្វីមួយគឺទាមទារឲ្យ
ប្រើប្រាស់ការសរសេរណា written គឺសូមឲ្យយើងប្រយ័ត្ននៅការប្រកបជាមួយនឹងវេយ្យាករណ៍ឲ្យបានត្រឹមត្រូវដូចនោះយើងនឹងមិនមានការយល់ច្រឡំឬក៏នឹងមិនមានសេចក្តីណែនាំដែលស្រពិចស្រពិលនោះទេអូខេពាក្យជាច្រើនដែលមានឧទាហរណ៍ថាសេចក្តីណែនាំឬក៏ឃ្លាជាភាសាខ្មែរវាមានពាក្យប្រហាក់ប្រហែលស្រដៀងគ្នាក៏ដូចជាពាក្យដែលយើងតែប្រើប្រាស់ដែលយល់ច្រឡំមួយចំនួនដែរឧទាហរណ៍ដូចជានឹងស្រៈអឹនិងនឹងស្រៈអិចាហើយដូចជាពាក្យដែរនិងពាក្យដែលពាក្យចូលនិងពាក្យចូលវាដូចជាស្រដៀងគ្នាឬប្រហែលគ្នាប៉ុន្តែអត្ថន័យគឺខុសគ្នាក្នុងការប្រើប្រាស់ចា Writing clear instruction guide ចាការណែនាំឲ្យសរសេរសេចក្តីណែនាំឲ្យច្បាស់លាស់តែវិធីសាស្ត្រនៃការសរសេរសេចក្តីណែនាំមួយឲ្យច្បាស់លាស់ទី1 Number 1 know exactly how to do the task យល់ច្បាស់ពីវិធីធ្វើកិច្ចការងារមួយនោះ You must be very familiar with the steps of the process before you can write instructions. That means you know how to do this. You are not guessing or reading someone else's idea. You have done this yourself. This is the very important one. នេះគឺជាចំណុចដែលសំខាន់ជាងគេចំណុចមុនគេបងប្អូនចាអញ្ចឹងមុននឹងយើងអាចសរសេរសេចក្តីណែនាំមួយចេញបានយើងជាអ្នកសរសេរនេះឯងគឺជាអ្នកដែលត្រូវតែស្គាល់ច្បាស់ជាមួយនឹងដំណាក់កាលនៃការធ្វើកិច្ចការនោះនីមួយៗមុននឹងយើងអាចសរសេរសេចក្តីណែនាំជារួមបានន័យថាយើងត្រូវតែដឹងពីវិធីធ្វើកិច្ចការងារនោះដល់ខ្លួនឯងមិនមែនយើងស្មានមិនមែនយើងអានពីអ្នកដទៃហើយយើងមកសរសេរវាចេញមកទេ So you have done this yourself យើងត្រូវតែច្បាស់ថាយើងជាអ្នកកិច្ចការនេះដោយខ្លួនឯងយើងធ្វើវាបានហើយជោគជ័យហើយសម្រេចហើយអញ្ចឹងទើបអាចយើងសរសេរមកឲ្យគេធ្វើទៅតាមដំណើររបស់យើង Know how to begin the process ដឹងពីវិធីចាប់ផ្ដើមនៃដំណាក់កាលឬក៏ដំណើរការ This may include gathering needed materials or supplies or laying out a work area នេះត្រូវតែអាចរួមបញ្ចូលទាំងការត្រូវរៀបរាប់ពីសម្ភារៈដែលត្រូវការចាយើងត្រូវប្រមូលវាមកហើយយើងក៏សរសេរដាក់ចូលហើយត្រូវការធ្វើអីត្រូវការធ្វើអីឧទាហរណ៍ដូចយើងមើលវីដេអូគេធ្វើម្ហូបធ្វើអីចឹងមុននឹងចាប់ផ្ដើមដំណាក់កាលធ្វើគឺត្រូវការពីសម្ភារៈឬក៏គ្រឿងផ្សំដែលត្រូវការ or laying out a work area ឬក៏ត្រូវចេះរៀបចំកន្លែងធ្វើការហ្នឹងឲ្យហើយយើងត្រូវធ្វើការងារហ្នឹងនៅតុមួយអញ្ចឹងតែទៅតុហ្នឹងយើងត្រូវរៀបបែបនេះដើម្បីឲ្យយើងទាញដៃទាញអីសន្ទុះបើន័យថាដៃយើងទាញទៅត្រូវទំនងធ្វើអីអញ្ចឹងចាជាឧទាហរណ៍ You must explain this first ហើយយើងត្រូវតែពន្យល់នៃការប្រើប្រាស់សម្ភារៈឬក៏កន្លែងដែលធ្វើការនោះ Know what the end result look like or does យើងត្រូវដឹងជាមុនឬក៏ដឹងច្បាស់ថាតើនៅពេលដែលយើងបញ្ចប់កិច្ចការហ្នឹងហើយតើលទ្ធផលហ្នឹងវានឹងទៅជាយ៉ាងម៉េចឧទាហរណ៍ថាយើងដេកអាយមួយឬក៏ដេកកូនតុក្កតាយកសម្ភារៈនេះមកហើយពេលចាប់ទៅតុក្កតាហ្នឹងឬក៏អាយហ្នឹងនឹងឃើញរូបរាងបែបណា You have seen the result មកវិញបានន័យថាឧទាហរណ៍យើងនៅខាងស្ថានភាពយើងអ្នករៀបក្រែរៀបបន្ទប់អញ្ចឹងយើងត្រូវដឹងថានៅពេលដែលរៀបហើយក្រែហ្នឹងនឹងមានសភាពបែបណារូបហ្នឹងនឹងមានសភាពបែបណាអូខេ You have seen the result យើងធ្លាប់ឃើញលទ្ធផល a baked cake ការដុតនំ a radiator install ការដំឡើងradiator a bicycle put together ការដំឡើងកង់ a web page changing color ការបដូរពណ៌គេហទំព័រណាមួយ etc ឧទាហរណ៍ You must make sure the reader will end up with the same result យើងត្រូវធានាថានៅពេលដែលគេធ្វើទៅតាមយើងហើយគេនឹងទទួលបានលទ្ធផលដូចយើងដែរបើសិនជាគេធ្វើទៅតាមអ្វីដែលយើងរៀបរាប់ចា Number 2 Plan how to write the step in order
explain how to write the steps in order រៀបគម្រោងក្នុងការសរសេរជំហាននីមួយៗតាមលំដាប់លំដោយ Instructions are written in small increments. Manageable tasks that are clear, easy to follow to completion. You must know what is done first, second, and third. ការណែនាំត្រូវសរសេរជាដំណាក់កាលទូទៅចា៎គ្រប់ជំហានត្រូវមានការគ្រប់គ្រងភារកិច្ចនោះឲ្យបានច្បាស់លាស់អាចគ្រប់គ្រងបាននៅស្ថានភាព easy to follow the complication complete sorry not complication the completion ងាយស្រួលក្នុងការតាមដាននៃការបញ្ចប់ឬក៏លទ្ធផលចុងក្រោយនៃដំណាក់កាលនីមួយៗបន្ទាប់ពីធ្វើចាស់នឹងឃើញបែបណាធ្វើបែបនេះហើយបែបណាបែបការទី1 Okay you must know what is done first second and third យើងត្រូវដឹងថាតើអ្វីដែលត្រូវធ្វើទី1ទី2ទី3បន្តគ្នា Number 3 Write instruction beginning with a verb នេះជាចំណុចមួយដែលយើងត្រូវចងចាំសំខាន់ហើយក៏ងាយស្រួលក្នុងការចងចាំដែរយើងមិនពិបាក The reader must do something each time គ្រប់ដំណាក់កាលទាំងអស់គ្រប់ត្រេគ្រប់ជួរនៃដំណាក់កាលនីមួយៗផ្ដើមឃ្លាដោយការប្រើកិរិយាសព្ទចា៎ដល់ពេលដែលយើងសរសេរកិរិយាសព្ទធ្វើតែម្ដងពីព្រោះអ្នកដែលអានក៏នឹងដឹងថាអូវាត្រូវតែមានសកម្មភាពត្រូវតែធ្វើគឺចាប់ផ្ដើមដោយកិរិយាសព្ទ Number 4 Write each step out a small piece as a small piece write each step as a small piece អូខេអានេះវាស្តីទៅនឹងចំណុចទី2ដែរគឺខ្ញុំបញ្ជាក់ឡើងវិញថាគ្រប់ជំហានទាំងអស់គឺសរសេរជាចំណុចតូចៗនៅទីនេះគេថាជាមូលដ្ឋានណាយើងចាក់គ្រឹះណាតែនេះជាការចំណុចលម្អិតតូច That means each step should be small a baby step in a whole process គ្រប់ចំណុចទាំងអស់យើងធ្វើគឺបានន័យថាចុចចូលលើ click ណាមួយគឺចុចតាមហ្នឹងអត់មានបូកចូលនេះចុចអានេះឃើញអានេះបត់ឆ្វេងបត់ស្ដាំនឹងពេលតែមួយនោះយើងទៅដល់ឃើញ stop នេះយើងបត់ឆ្វេងមកត្រែបន្ទាប់ពីឃើញ stop នេះហើយយើងបត់ស្ដាំឬក៏យើងឃើញហើយធ្វើហើយឬក៏យើងបត់ស្ដាំនៅពេលដែលយើងឃើញឧទាហរណ៍ហើយក្នុងមួយចំណុចបើសិនជាយើងត្រូវការយក style ដែលថាធ្វើកិរិយាសព្ទមុនឬក៏កិរិយាសព្ទអំពើនៅខាងមុខមុនគឺថាបត់ឆ្វេងនៅពេលដែលទៅដល់ផ្លូវបំបែកជាបុគ្គលទី1ឬក៏បត់ឆ្វេងនៅពេលដែលយើងឃើញក្រាស់សាំងមួយអញ្ចឹងទៅបន្ទាប់មកចាំពេលយើងបត់ឆ្វេងហើយបត់ស្ដាំនៅកន្លែងណាឬក៏អីវាឈប់ណាអូខេ It should be easy to read at once នៅពេលដែលយើងសរសេរជាដំណាក់កាលតូចៗបែបនេះគឺវាងាយស្រួលនៅពេលដែលយើងមើលយើងអានតែម្ដង and then turn it and do it right away បន្ទាប់មកយើងមើលហើយយើងអាចយល់វាអត់មានភាពសំញាំពេលដែលយើងសរសេរតូចៗអញ្ចឹងចាហើយគេអាចងាកចេញពីឯកសារយើងឬក៏ហើយគឺគេអាចធ្វើវាបានភ្លាម It shouldn't contain multiple things to do at the same time វាមិនអាចធ្វើការរួមបញ្ចូលកិច្ចការជាច្រើនដែលធ្វើនៅក្នុងពេលតែមួយទេចានិយាយងាយគឺមួយត្រេគឺមួយសកម្មភាព Number 5 Include warning as pre-steps យើងគួរតែបញ្ចូលបំរាមជាចាត់ទុកជាជំហានឬក៏មុនពេលចាប់ផ្ដើមគ្រប់ជំហានចា If it's critical that something be done or not to be done before something else write it as a step to do before the next step for example check or close the drain plug must be a step before add oil to the tank ចាអ្វីដែលជាការចាំបាច់បានន័យថាវាតកតងនឹងកត្តាសកម្មភាពសុវត្ថិភាពឬក៏ជាកត្តាប្រយ័ត្នប្រយែងត្រូវចាំថាត្រូវសរសេរមុនសកម្មភាពផ្សេងទៀតចាឧទាហរណ៍ថាយើងចាក់សាំងចុះយើងចាក់សាំងគេថាទៅដល់បើកកញ្ចក់ឡើងឬក៏ឈប់ទៅបើកកុំសាំងឲ្យគេចាក់
ប៉ុន្តែកត្តាសកម្មភាពមួយដែលត្រូវប្រយ័ត្នគឺ make sure យើងពន្លត់ម៉ាស៊ីន right ពន្លត់ម៉ាស៊ីនរបស់អ្នកមុនពេលដែលយើងបើកគម្របសាំងឬក៏យើងចាក់សាំងអូខេចាមុននឹងចាប់បានធ្វើ step បន្តប៉ុន្តែ step 2នេះយើងដឹងហើយអ្នកណាក៏ដឹងដែរថាបើមិនបើកគម្របសាំងគ្មានពីណាចាក់សាំងកើតទេចាហើយយើងតែម្យ៉ាងមុននឹងបើកគម្របសាំងមុននឹងហើយគឺត្រូវតែពន្លត់ម៉ាស៊ីនសិនហើយឧទាហរណ៍នៅទីនេះគេថា check or close the drain plug គេថាមើលឬក៏បិទអា plug drain plug ស្ទះរំហូរសាំងអីចឹងណាប្រេងហ្នឹងបើយើងប្រេងម៉ូតូយើងមានចាក់ចូលហើយមានកន្លែងយើងបង្ហូរចេញហើយចាអញ្ចឹងអាហ្នឹងយើងត្រូវតែមើលថាយើងបិទវាហើយនៅបើមិនជាយើងអត់បិទវាទេយើងចាក់សាំងចូលសាំងនឹងហូរចូលឬក៏ប្រេងយើងចាក់ចូលនៅក្នុងហ្នឹងវានឹងហូរចេញទៅតាមប្លាក់ផ្សេងមួយទៀត so this must be a step before add oil to the tank right okay number 6 write the steps logically in order សរសេរជំហាននីមួយៗទៅតាមលំដាប់ជាក់ស្ដែង Don't depend on the reader going down the page and reading all the tips and warnings before beginning to the process, or the reader going to read all fine points and small print before starting. Include each point in its own step that begin with a verb. ចាអញ្ចឹងវាចំណុចទី6នេះគឺជាការរំលឹកឡើងវិញដែលថាយើងកុំរំពឹងថាអ្នកមើលគាត់នឹងមើលពីដើមដល់ចប់ទាំងអស់ហើយបានគាត់មកវិភាគខ្លួនឯងថាអាណាត្រូវធ្វើមុនធ្វើក្រោយទៅប្រយ័ត្នអី no ដូច្នេះយើងត្រូវតែប្រយ័ត្នខ្លួនឯងគឺសរសេរទៅតាមលំដាប់លំដោយទាំងអស់ទាំងកត្តាដែលត្រូវ warning មុននឹងចំណុចអីមួយ warning មួយបញ្ចប់បានធ្វើអីមួយអូខេដោយគ្រប់ចំណុចទាំងអស់គឺត្រូវតែបញ្ជាក់ពីកិរិយាសព្ទឬក៏សរសេរតាមដោយកិរិយាសព្ទនៃសកម្មភាពដែលយើងត្រូវតែធ្វើឡើងលេខ7 number 7 review and edit your instruction carefully យើងត្រូវតែរំលឹកឡើងវិញចាមើលសារឡើងវិញហើយនឹងកែប្រែនៅសេចក្តីណែនាំយើងដោយប្រយ័ត្នប្រយែងជៀសវាងការមានកំហុស make sure your writing is complete and correct ត្រូវធានាច្បាស់ថាការសរសេររបស់យើងគឺត្រូវបាន complete ធ្វើឲ្យចប់បានបំពេញអស់ហើយត្រឹមត្រូវ Read your instruction after writing them and check for any spelling or grammar mistake អានសេចក្តីណែនាំយើងម្ដងទៀតបន្ទាប់ពីសរសេរហើយរកមើលឬក៏កែនៅកំហុសអក្ខរាវិរុទ្ធឬក៏កំហុសការប្រកបផ្សេងៗ Imagine you are a reader and determine if the instructions are clearly written or could they be written a different and clearer way ចាយើងត្រូវសម័យថាយើងគឺជាអ្នកអានសំទោសអានេះជាចំណុចសំខាន់មួយនៅពេលដែលយើងសរសេរហើយយើងកុំយកទៅអានក្នុងនាមយើងជាអ្នកចេះកុំអានក្នុងនាមដែលយើងអ្នកដឹងហើយអានក្នុងនាមដែលចុះបើយើងអ្នកអត់ដឹងរឿងហ្នឹងអានក្នុងនាមយើងជាអ្នកអានដែលមិនអ្នកដឹងរឿងនៃការសរសេរហ្នឹង and determine if the instruction ហើយត្រូវការវិភាគឬក៏ស្វែងយល់ថាតើការសេចក្តីណែនាំនេះវាសរសេរច្បាស់នៅតើវាមានវិធីណាដែលងាយជាងនឹងច្បាស់ជាងនឹងទេវាស្រួលយល់ជាងនឹងទេចាមានវិធីសាស្ត្រមួយទៀតគឺទៅរកអ្នកជួយអានហើយអ្នកជួយអានហ្នឹងអាចជាអ្នកដែលយល់កិច្ចការហ្នឹងនិងជាអ្នកដែលមិនយល់កិច្ចការហ្នឹងអ្នកទាំងពីរគឺនឹងឲ្យផលមកយើងខុសគ្នាសម្រាប់អ្នកដែលយល់កិច្ចការគាត់នឹងអាចផ្ដល់ពីវិធីសាស្ត្រផ្សេងឬក៏របៀបផ្សេងដែលគាត់យល់ថាវាអាចទំនើបជាងឬក៏វិធីយើងគឺមានបញ្ហាថងណាយើងអាចវិភាគដល់ពេលអ្នកដែលគាត់មិនយល់កិច្ចការហ្នឹងគាត់អត់ចេះការងារហ្នឹងគាត់ជាអ្នកអានដ៏ល្អបំផុតព្រោះបើសិនជាអ្វីដែលយើងសរសេរគឺយើងសរសេរអ្នកដែលអត់ដឹងអ្នកដែលអត់ចេះគាត់មើលគាត់អាចធ្វើកិច្ចការហ្នឹងគាត់មើលគោលបំណងសំខាន់ពួកគាត់យើងសរសេរដើម្បីគេធ្វើតាមចាអញ្ចឹងបើគាត់មើលហើយគាត់មើលអត់យល់គាត់ធ្វើតាមអត់កើតអូខេ that is mean that វាបានន័យថា instruction យើងគឺមានបញ្ហា
មិត្តរបស់ខ្ញុំគាត់នៅខាងប្រចាំគាត់នៅខាង science គាត់នៅខាងវិទ្យាសាស្ត្រនិយាយខាង electronic ខាង computer ខាងអីអញ្ចឹងរាល់ពេលដែលគាត់ធ្វើprogram អីមួយឬក៏ប្រកាសរបស់អីមួយហើយតែការសរសេរសេចក្តីណែនាំគាត់អាចសរសេរឬក៏ធ្វើទ្រុសឲ្យពួកខ្ញុំអ្នកដែលមានជំនាញខាង science ហ្នឹងអ្នកមើលបើសិនជាខ្ញុំមើលហើយយល់ធ្វើបានគាត់ថាអូខេអាហ្នឹងវាអូខេបើពួកខ្ញុំមើលហើយអត់យល់ធ្វើបានគាត់នឹង adjust បែបណាថាធ្វើម៉េចដើម្បីពួកខ្ញុំមើលហើយពួកខ្ញុំអាចធ្វើតាមបានដោយខ្លួនឯងពីព្រោះមិនមែនគ្រប់ពេលយើងបង្កើតរបស់ថ្មីហើយគេមើលហើយគេអត់យល់ទេសួរឬក៏ទៅរកផ្ទាល់ទេមែនទេអូខេ8លេខ8 express step in the positive អូខេនេះគឺងាយស្រួលក្នុងការចងចាំមកធ្វើតាមទេគឺគ្រប់ជំនាញទាំងអស់យើងត្រូវតែចាប់ផ្ដើមដោយពាក្យវិជ្ជមាន It much preferable to say do something rather than don't do something វានឹងមានការពេញចិត្តជាងនិងល្អជាងបើសិនជាយើងចាប់ផ្ដើម clear ដោយប្រើពាក្យ do ឬក៏ចូលធ្វើនេះចូលអញ្ចេះទៅបត់ទៅខាងនេះជាជាងយើងចាប់ផ្ដើមដោយកុំធ្វើនេះអូខេចា For example instead of saying don't forget the salt ចាឧទាហរណ៍ថាមុនដែលយើងបើសិនជាយើងសរសេរពាក្យថាជំនួសដោយការសរសេរពាក្យថាកុំភ្លេចដាក់អំបិលយើងគួរតែសរសេរថាត្រូវដាក់អំបិល add salt when the egg boils ដាក់អំបិលនៅពេលថាស៊ុបហ្នឹងគឺពុះឬក៏ស្ងោរហើយ Number 9 avoid expressing opinions preference or choices ជៀសវាងក្នុងការបញ្ចេញពីគំនិតផ្ទាល់ខ្លួនឬក៏ជំរើសក្នុងអ្វីដែលយើងគិតថាបើសិនជាយើងចង់ចេះ Instructions are not about what might happen Instruction ការណែនាំឲ្យធ្វើកិច្ចការណាមួយមិននិយាយពីវានឹងចេះវាប្រហែលជាអាចកើតឡើងចេះ No ឬក៏ what someone could choose ឬក៏អ្វីដែលអ្នកណាអាចរើសបានទេ what you personally prefer ឬក៏ការចំណូលចិត្តឬក៏ការពេញចិត្តជាបុគ្គលនៅឡើយ Instructions are factual statements that give an action to perform សេចក្តីណែនាំនោះគឺជា clear ភាពពិតប្រាជ្ញាដែលត្រូវតម្រូវឲ្យមានសកម្មភាពដើម្បីបំពេញឬក៏បញ្ចេញឬក៏ធ្វើ Options can be explained in another section of the document ជំរឿសចាការផ្ដល់ជំរឿសឬក៏យោបល់មួយចំនួនហ្នឹងគឺអាចត្រូវការបានបញ្ចូលនៅចំណុចបន្ទាប់ឬក៏ផ្នែកបន្ទាប់នៃឯកសារ Minor choices can be stated with or statement For example, you can write add chili, Tabasco sauce or pepper flakes, but you might not want to make it too spicy. It's not an instruction. បើសិនជាតើតើទៅនឹងការមានជំរឿនតិចតួចណាមួយយើងអាចប្រើពាក្យ or ចាឧទាហរណ៍ថា you can write យើងអាចសរសេរថា add chili, Tabasco sauce or pepper flakes ចាជំនួសដោយការហឹរដើម្បីឲ្យយើងបានជាតិហឹរហ្នឹងយើងគួរតែស្អីថាបន្ថែមម្ទេសថាឬថែមម្ទេសទឹក sauce Tabasco ឬក៏ម្ទេសក្រៀមចាប៉ុន្តែ you might not want to make it too spicy ប៉ុន្តែបើ clear ថា you might not want to make it too spicy មិនមែនជា instruction ទេ clear ថាអ្នកឯងមិនចង់បានហឹរពេកទេអានេះមិនជា instruction ទេ okay it's just option អញ្ចឹងនេះជាអ្វីដែលយើងនិយាយគ្នាតើតើទៅនឹង write instructions គុំចំណុចនេះអាចមើលឡើងវិញហើយអាចយល់ពីរបៀបសរសេរ instruction list អរគុណ